បើឡានភ្លើងល្បឿនលឿន350គីឡូម៉ែត្រក្នុង1ម៉ោងរត់លើផ្លូវដែកមានថ្មគ្រួសតើមានរឿងអីកើតឡើងមិនហោះខ្ទាតថ្មពេញមេឃហើយទេអីឲ្យតែល្បឿនលើសពី200គីឡូម៉ែត្រថ្មគ្រួសនៅលើផ្លូវដែកប្រឈមនឹងហានិភ័យខ្ទាតឡើងលើហើយមិនអីទេខ្ញុំលាបកៅស្អិតជាប់អស់ហើយមិនបាច់បារម្ភទេអូបើអញ្ចឹងផ្លូវដែកមានថ្មគ្រួសក៏អាចរត់បានល្បឿនលើសពី300ដែរតើច្បាស់ណាស់ផ្លូវដែកល្បឿនលឿនយីនស៊ីដែលខ្ញុំរត់នឹងជាផ្លូវមានថ្មគ្រួសតើគេបានដាក់សាកល្បងមួយកំណត់ឲ្យរត់ល្បឿន300គីឡូម៉ែត្ររួចហើយនឹងគ្រាន់តែជាការសាកល្បងតើបច្ចុប្បន្នឡានភ្លើងល្បឿនលឿន350គីឡូម៉ែត្រគឺត្រូវតែប្រើផ្លូវដែកអត់មានថ្មគ្រួសផ្លូវមិនប្រាកដដែរឡានភ្លើងល្បឿនលឿនរបស់អ្នកពេលឆ្លងស្ពានធំឬស្ពានឆ្លងសមុទ្រនៅតែត្រូវប្រើផ្លូវមានថ្មគ្រួសដែរតើពេលរថភ្លើងឆ្លងកាត់គឺត្រូវតែបន្ថយល្បឿនមកត្រឹម250គីឡូម៉ែត្ររឿងនឹងតាំងពីមុនទេឥឡូវស្ពានឆ្លងសមុទ្រដែលធ្វើថ្មីគឺប្រើផ្លូវអត់ថ្មគ្រួសទាំងអស់ហើយរថល្បឿន350គីឡូម៉ែត្រឆ្លងកាត់បានស្រួលបួលគ្មានបញ្ហាទេកុំអាលអនៅមានផ្លូវខ្នែងក្នុងស្ថានីយ៍មួយចំនួនទៀតពេលខ្លះក៏នៅតែប្រើផ្លូវមានថ្មគ្រួសដែរនឹងមកពីពេលចូលស្ថានីយ៍ឈប់ល្បឿនវាត្រូវតែយឺតស្រាប់ទៅហើយធ្វើអញ្ចឹងដើម្បីសន្សំសំចៃថ្លៃដើមតើតែផ្លូវមេដែលយើងរត់ឆ្លងកាត់ស្ថានីយ៍ច្បាស់ជាផ្លូវអត់ថ្មគ្រួសដែរនឹងផ្លូវអត់ថ្មគ្រួសមានចំណុចល្អមួយទៀតគឺងាយស្រួលថែទាំខាងបុគ្គលិកថែទាំផ្លូវដូចយើងធូរដៃបានច្រើនណាស់មែនហើយដូចជាគ្រឿងចាក់ចាក់ថ្មរបស់ខ្ញុំអីមិនដែលបានចេញធ្វើការផងចុះខ្ញុំអាចឡើងទៅរត់បានទេខ្ញុំក៏ចង់សាករត់លើផ្លូវអត់ថ្មគ្រួសនឹងដែរចេញទៅទៅមកខាងទៅអញជាក្បាលម៉ាស៊ីនរថភ្លើងមកចង់លុកលំអីដែរស្អីគេមានមើលងាយក្បាលម៉ាស៊ីនរថភ្លើងយើងមែនទេអ្នកណាថាក្បាលម៉ាស៊ីនរថភ្លើងរត់លើផ្លូវអត់ថ្មគ្រួសមិនបានផ្លូវឡានស៊ីនដែលខ្ញុំរត់រាល់ថ្ងៃហ្នឹងក៏ជាផ្លូវអត់ថ្មគ្រួសដែរតើមិនមែនទេតែវាជារថភ្លើងដឹកទំនិញតើវាធ្ងន់ពេកហើយទម្ងន់ផ្ទុកលើកង់រថភ្លើងល្បឿនលឿនយើងមានតែ17តោនទេតែរបស់វាឡើងដល់25តោនឯណោះហើយវានៅដឹកធ្ងន់ដល់ទៅរាប់ពាន់តោនទៀតទម្ងន់ទំហឹងហ្នឹងផ្លូវបេតុងទ្រាំមិនកម្រិតទេត្រូវហើយផ្លូវអត់ថ្មគ្រួសហ្នឹងគឺមានតែពួកយើងដែលជាឡានភ្លើងល្បឿនលឿនទេដែលប្រើអ្នកណាថាអញ្ចឹងពួករថភ្លើងធម្មតាល្បឿន250ដូចយើងក៏រត់លើនឹងញឹកញាប់ដែរមិនបាច់ដល់200ទេខ្ញុំល្បឿនតែ160ក៏ដោយនៅលើផ្លូវដែកអន្តរក្រុងក៏ប្រើផ្លូវអត់ថ្មគ្រួសដែរតើល្បឿន160នៅលឿនពេកហើយផ្លូវដែកដឹកទំនិញល្បឿនមិនដល់100ដូចយើងក៏កំពុងប្រើផ្លូវអត់ថ្មគ្រួសដែរនឹងស្អីគេមិនក៏ខ្ញុំមិនដែលឃើញអញ្ចឹងច្បាស់ជាមិនដែលឃើញហើយពីព្រោះរថភ្លើងល្បឿនធម្មតាភាគច្រើនប្រើផ្លូវអត់ថ្មគ្រួសតែនៅក្នុងរូងភ្នំវិញប៉ុណ្ណោះតោះតែអញបើកចូលទៅខាងក្នុងទើបឃើញមិនមែនទេពួកឯងរត់យឺតសោះនឹងមិនក៏ចាំបាច់ប្រើផ្លូវអត់ថ្មគ្រួសក្នុងរូងភ្នំធ្វើអីដើម្បីកាត់បន្ថយការថែទាំនឹងណាពីព្រោះនៅក្នុងរូងភ្នំដែលវែងខ្លាំងចូលទៅធ្វើការមិនស្រួលទេប្រើផ្លូវអត់ថ្មគ្រួសយកមកទៅវាអស់រឿងពិតមែនហើយនិយាយដល់រូងភ្នំវែងខ្លាំងរថភ្លើងក្រោមដីយើងវិញគឺដូចជារត់នៅក្នុងរូងភ្នំមួយខ្សែពេញតែម្ដងអញ្ចឹងហើយរថភ្លើងក្រោមដីក៏ជាផ្លូវអត់ថ្មគ្រួសដែរអញទីត្រូវហើយល្បឿនយើងមានតែ70ទៅ80គីឡូម៉ែត្រទេតែយើងប្រើផ្លូវអត់ថ្មគ្រួសដែលគ្មានធូលីដីហុយនឹងឯងមើលទៅរឿងផ្លូវមានថ្មគ្រួសឬអត់ថ្មគ្រួសនឹងមិនមែនតាក់ទងផ្ទាល់នឹងល្បឿនទាំងស្រុងនោះទេ។